បានមកសបុកទៀតហើយអានេះកូនមកវា10 18 19ហ្នឹងនេះតាំងទូចទូចពូជពីរនោះតំញាស់ក្រោយអានេះសបុកដាល់ដាល់គ្នានេះសបុកនេះច្រើនណាស់ចឹងសបុកហ្នឹងបានសបុកហ្នឹងអ្នកឯងមកធំមកបានទុកពូជបានច្រើនជាប៉ាយើងថែតែទៅទូចទូចចឹងទេថែទៅទូចទូចចឹងឲ្យរៀងធំវាបន្តិចទៅយើងប្រឡែងដីប្រឡែងអីទៅវាអត់អីទេហើយបាំងឲ្យទៅចិត្តចិត្តកុំឲ្យថាមានឆ្កែមានឆ្មាអីចូលខំចូលអីទៅរស់ហើយសត្វហ្នឹងស្រួលចិញ្ចឹមតែសត្វហ្នឹងស្រួលចិញ្ចឹមបើខែផ្សាភ្លៀងវាច្រើនវាអ្នកឯងហ្នឹងវាឈឺវាអីអាហ្នឹងបើសិនជាត្រង់យើងអឺវាមានដីទួលដីអីពេលភ្លៀងខ្លាំងវាមានកន្លែងស្ងួតកន្លែងអីហាលជើងវាអាហ្នឹងអត់ទៅអីទេតែកុំឲ្យតែវានៅមួយច្រំមួយអីពពេពបាក់ហ្នឹងអាហ្នឹងអាចវាអាចឈឺអាចមានជំងឺតែបើថាយើងរកកន្លែងណាដាក់ឲ្យវាទីទួលមានអីមានដីស្ងួតដីអីវាហាលជើងហាលអីហ្នឹងអត់ទៅអីទេហ្នឹងពួកផែភេទទីកប៉ាហ្នឹងស្រួលចាំហើយវាស្រួលចាំហើយវាអត់សូវចេះស្រែកចេះអីញ៉ែញ៉ៃទេមិនដូចយើងចាំទាកាបចាំទាកាបវាស្រែកវាថ្លង់ថាភ្លៀងចំណែកអានោះកាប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 ស្រែកតែបើពួកនេះមានអីទេមានចេះមាត់ចេះកអីទេដាក់ចំណីឲ្យដឹងតែស៊ីអត់ចំណីអត់ហ្នឹងនេះបងច្រើនណាស់ណា10ជាងនៅសល់3សបុកទៀតអត់ទាន់ញាស់នឹងបាន3សបុកទៀតញាស់ទៀតមកសបុក10សបុក10ជាងវាច្រើនមានមេប្រហែល10មេកប៉ាតែនេះកូនប៉ុណ្ណេះមេវាអត់បានទៅណាខ្ញុំចិត្តបំបែកមេចេញតិចទៀតបំបែកមេចេញវាឆាប់បានរកពងទៀតបើឲ្យវានៅបតើអញ្ចឹងនឹងកាលណាបានរកឈ្មោះរកអីបានពងទៀតអញ្ចឹងបបែកបានយើងបបែកទៅបំបែកវាចេញទៅទុកឲ្យវានៅមួយកូននេះមួយកូននេះតែពេលណាបានពងបានកូនទៀត ប៉ុន្តែទម្លាក់ចុះដីបានតែខ្ញុំអត់បានទម្លាក់ឡើយទម្លាក់ដីវាចុះដើរលេងដើរអីថ្ងៃដាក់មើលរៀនអីចាំនៅត្រង់មន់មើលបានបុកបានអីទៀតណាហើយមិញមកមើលហ្នឹងបានមកមើលហ្នឹងចំណីមើលទឹកមើលអីវានេះស្នូកទឹកអស់ទឹកទៅបន្ថែមទឹកមិញ អស់ទឹកឡើងស្ងួតហេទឹកប៉ុណ្ណឹងវាផឹកវាអត់គ្រាន់វាផឹកវាឆាប់នេះឯងឆាប់អស់អត់បានធ្វើធ្វើអាកតោចំណីទឹកអាធំបន្តិចឯមន់នេះក៏បតើកូនទាដែរព្រោះឯសារកូនទាហ្នឹងមុនខ្ញុំឲ្យមន់ហ្នឹងវាញាស់ដែរហើយមេទានេះខ្លះឥឡូវដាក់មួយគ្នាទៅឥឡូវទាំងមេទាផងទាំងមេមន់ផងនៅក្រុងកូនហ្នឹងតែមេនេះឥឡូវដាក់ពងឲ្យក្រាបទៀតដែរ តែវាទៅក្រាបដោយសារវានៅមើលតែកូនទាហ្នឹងតែមើលល្ងាចហ្នឹងមិនមកដាក់កូនទាហ្នឹងចុះចុះក្រោមហើយមន់វាឡើងទៅក្រាបវាស្រួលហើយមេទានេះអាចបំបែកបានបំបែកបែកវាចេញឲ្យវាឆាប់បានពងឆាប់អីទៀតអញ្ចឹងទេអត់ងាយទេអត់ងាយបានពងទេអឺ តិចតិចថតថតថ្មិលសាហ្នឹងមែនណាឲ្យមានចំណីមានទឹកអីស៊ីដាក់ស៊ីជាប់ធំលឿនតែណាយើងអត់ទៅបានដាក់ចំណីដាក់អីវាទៅវាធំយើងយើងព្រោះសត្វហ្នឹងវាស៊ីរហូតស៊ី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 មើលដល់វាស្រកកែតិចស៊ីទៀតស្រកកែតិចវាស៊ីទៀតស៊ីទាំងថ្ងៃស៊ីនឹងជប់វាមានចេះដឹងយប់ដែរអីដូចមន់ណាបើមន់យប់ឡើងតអាយើងចាប់ ពូលភ្លឺអាហ្នឹងបានវាវាចេញស៊ីតែអានេះអត់ទេល្ងិតក៏វាស៊ីដែរល្ងិតក៏វាមករកកន្លែងចំណីស៊ីដែរអីដែរហើយមើលតែប៉ុណ្្នឹងឯងវីដេអូហ្នឹងតែមើលវាធំមកវគ្គនេះទៀតមើល